គណៈកម្មាធិការជាតិមេត្រីនៅថ្ងៃទី19ខែតុលាឆ្នាំ2020គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកថាគោចបោបានប្រកាសសម្្រេចមិនពន្យាពេលក្នុងការចុះឈ្មោះបោះឆ្នោត2020ទូដំ្បន់ខ្លាចជួបបញ្ហាទឹកជំនន់ក៏ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបោបានប្រកាសថាខ្លួនសម្្រេចមិនពន្យាពេល ការចោទឈ្មោះរបស់ឆ្នាំ2020ឡើយទើបបីជាដំបានខ្លះជាប្រធានបញ្ហាទឹកជំនន់ក៏ដោយនេះបាទតាមលោកហែលសារ៉ាត់សមាជិកកោជោបថ្លែងក្នុងកិច្ចប្រជុំជាមួយភិក្ខុពុនស្ដីពីការធ្វើបច្ចុប្បន្នភាពដំណើរការពិនិតបញ្ជីឈ្មោះនិងការចោទឈ្មោះរបស់ឆ្នាំ2020ដែលបានធ្វើឡើងនៅថ្ងៃទី19ខែតុលាឆ្នាំ2020នៅទីស្ដីការកោជោប លោកបន្តថាការបញ្ចប់ការចោះឈ្មោះបោះឆ្នោតឆ្នាំ2020ត្រូវបានបិទបញ្ចប់នៅថ្ងៃទី19ខែតុលាឆ្នាំ2020មិនមែនមានន័យថាដំណើរការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតឆ្នាំ2020បិទបញ្ចប់ទាំងស្រុងនោះទេព្រោះនៅមាននីតិវិធីជាច្រើនបន្តបន្តទៀត លោកហិលសារ៉ាត់បានបញ្ជាក់ថាយើងបញ្ចប់ការចោះឈ្មោះតាមខំសង្កត់ក៏ប៉ុន្តែពុំមានន័យថាដំណើរការពិនិត្យបញ្ជីឈ្មោះនឹងការចោះឈ្មោះរបស់ឆ្នាំតឹងមូលឆ្នាំ2020ត្រូវបានបដិបិជ្បទាំងស្រុងនោះទេគឺនៅមាននីតិវិធីជាច្រើនបន្តបន្តទៀតលោកបន្ថែមថានីតិវិធីបន្តទៀតនោះរួមមានការបូកសរុបលទ្ធផលនៃការចោះឈ្មោះរបស់ឆ្នាំទូទាំងប្រទេសការដោះស្រាយပြဿနာពពក កាប៊ីណេតនឹងសម្ដែងដោយគោចោបលលទ្ធផលនិងតនន័យរបស់អ្នកចុះឈ្មោះបោះឆ្នោតដើម្បីៀបចំជាបញ្ជីបោះឆ្នោតដំបងការបិទផ្សាយបញ្ជីបោះឆ្នោតដំបងនិងបញ្ជីឈ្មោះជនដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតការដាក់ការតតួរដោស្រ័យបណ្ដឹងពាកព័ន្ធនឹងបញ្ជីបោះឆ្នោតដំបង ការសម្ដែងនឹងផ្ដល់សុពលភាពលើបញ្ជីបោះឆ្នោតឆ្នាំ2020ជាផ្លូវការតាមលោកហែលសារ៉ាត់ការពិជាតិចុងក្រោយសម្រាប់ការពិនិត្យសម្ដែងនឹងផ្ដល់សុពលភាពលើបញ្ជីឆ្នោតឆ្នាំ2020ជាផ្លូវការគឺនៅថ្ងៃទី31ខែតុលាឆ្នាំ2020បន្តពីបច្ចុប្បន្នជាស្ថានភាពនៅក្របនីតិវិធីនិងការដោះស្រាយលើពីបណ្ដឹងដែលប្រពន្ធ កត្រឹមថ្ងៃទី18ខែតុលាឆ្នាំ2020កូចបទទួលបានពេលបណ្ដឹងសរុបចំនួន103បណ្ដឹង សពមិនជាក់ទេការចុះឈ្មោះបោះឆ្នោតតាមខុមសង្កាត់ឆ្នាំ2020មានរយៈពេលសរុប19ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី19ខែតុលាប៉ុន្តែដោយសារនៅថ្ងៃទី8ខែតុលាឆ្នាំ2020ក្រមប្រឹក្សាខុមសង្កាត់និងក្រមចុះឈ្មោះបោះឆ្នោតបានប្រជុំដើម្បីត្រួតពិនិត្យការអនុវត្តការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតបឌតការិយាល័យចុះឈ្មោះបោះឆ្នោតដូច្នេះការងារចុះឈ្មោះបោះឆ្នោតចេះស្ដេចនៅសល់តែ18ថ្ងៃប៉ុណ្ណោះ ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18ខែតុលាឆ្នាំ2020កិត្រឹមវេលាម៉ោង17:30នាទីមានប្រជាបព័រត់296545냥បានតែចូលឈ្មោះរបស់ឆ្នាំថ្មីដែលស្មើនឹង85.40%